ឹងហើយបាទតែចូលបានមកឬអាយកំអបបានទៅបានណាហើយបាទចូលបងអើយមានបងយកចាប់ចោតហើយអូអូបាទមានហើយអាកូនហើយហើយមកទៅពេទ្យសម្រាប់ចិត្តមកហើយវាទៅវិញឯងជឿឯងបាទយកវិញចាទៅអត់ទៅគេវិញទៅទៅទៅយកទៅយកអីកុំកុំនេះបាយទៅបាយអូបាយបាយទៅមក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 ណាផាំផាំទីទីមីលឿនមីលឿនបាទបាទបាទវាយស្មាតទេមកប្រូទៅយេទៅលេលេអីយ៉ាទៅយេបាទyeah
ាមកទៅអើធូបេអរចង់វាដូរយ៉ែហើយលេខដូរមកត្រូវមកខ្ញុំចង់ទៅបាទខ្ញុំវិញថតថតមកអង្គុយចិត្តមកតែចូលនីតិសតចូលអង្គុយមកមកថតថតមកតែចូលប៉ោះហងមានទីសតចូលទៅស្តារទីដូរយ៉ែអើមានដល់ផកមានដល់បំបំមានអាហេងហេងមកអាហេងផកមកវ៉ាមួយដល់មករយមួយទៀតមានដល់មានអីមានតែធានបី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 ដូរយ៉ែថាតឹងធម្មយន្តធានជាណាស៊ីយ៉ែហ្នឹងអត់ធន់ចង់ស៊ីយ៉ែនេះតែលឺអត់ឃើញទូរ៉យផងហត់យូរហ៎ណឹងណឹងអូម៉ែ28ប៉ុកពីអ្នកថាពីអ្នកអយើងលេងស្មារតីមានព្រោះបាទហើយយើងលេងផ្សេងទៅចូលគ្នាវា5មីនិត5មីនិតI'm on to get straight.
កយើងស្មើតែពេលយើងចេះលេងបាយឆៃវាអោយបងឈឺកើតស្រែបាត់បាត់មួយពីរបីមួយពីរបីតាបាត់បាត់នេះបាត់នេះអាធៀងគេប្រាប់អត់រយថាលេខសល់ទៅបើសល់ទៅគេសួរចាញ់មកអូផងបើមិនសល់មិនហូ3 4សល់ដាក់គូត3 4โซเวียร์